បងអំបិលបន្តិចដាក់ស្ងោរផឹកទៅជាមនុស្សទៅផឹកម្ដងអស់មួយឆ្នាំបង នឹងរោគអីរោគអី អារោគដែលលឿងស្អែកលឿងណា លឿងលឿងណា អាកភ្លេកក៏លឿងដែរ ខាន់លឿង អាបិទល្មៀតល្មិចអញ្ចឹងដែរ យើងត្រូវមានដើមកទឹមផ្កាសហើយនឹងអីទៀតលោកតា ត្រួយវាអីត្រួយវាអី យកទៅ យករើ ទីមផ្កាសសាច់យកថតណា បាទ ទីមផ្កាសយករើសទីមផ្កាសណា បាទលោកតា អាសាច់ជ្រូកមួយខាំណា បាទ អាដែកកូនមួយណា បាទ ចង់ម៉ោះខ្មៅពេលជុំណា បាទលោកតាបាទ ពេលជុំអាចចុំអំបិលដាក់បន្តិចកុំឲ្យវាឆ្អាបភ្លាវផឹកទៅបាត់ហើយ អានោះសម្រាប់រោ ទឹកនោមលឿង រើទៅនំលឿង អាភ្លេក សាច់លឿងភ្នែកលឿង បាទអូយនេះព្រឹទ្ធាចារ្យនៅប្រចាំឃុំព្រះដាហើយគាត់មានបញ្ជនជិត100ឆ្នាំហើយបងប្អូនហើយថ្ងៃនេះបានជួបគាត់ពិតជាមានមោទនភាពថ្ងៃនេះគាត់បានចែករំលែកចំណេះដឹងយ៉ាងច្រើន អត់ដែលណា សម្រាប់ខ្ញុំវិញគឺខ្ញុំមានមោទនភាពណាស់បងប្អូន អាខ្លះគេថាបាន